បាននេះកូនអាឡោកចំកើតហ្នឹងបានប្រហែលជាមួយអាទិត្យជាងហើយហើយអាពងដែលនៅសំហ្នឹងពងញ័រគឺធំលឿនណាអាឡោកធំលឿនមែនតើហ្មងមួយខែស្រួលហៅបានបាត់ហើយនេះមកតាមអាទិត្យជាងយករោមពេញអស់ហើយមកហើយនេះមេវាមេវាមាននេះមេវាមេឈ្មោះវានេះឈ្មោះនេះអំពោះសនឹងមេពោះយ៉ាងកម្មៅហ្នឹងអានឹងឈ្មោះមកគូគេនិយាយឈ្មោះហ្នឹងបានកូនពីសាឯងតែចេញមកហ្នឹងសារលោកគូបងកូនកាន់មកលោកគូសុខសិនមេផ្កាសោះស្អាតហ្នឹងតែពីហ្នឹងស្លាញ់គ្នាលោកសនេះនិយាយបានឃើញណាស្អាតហើយជើងវារៀងពពរៀងកបោស្រស់ស្អាតណេះដូចគ្នាទេណេះមានពណ៌ក្រហមដូចគ្នាម៉ៅពណ៌ក្រហមអូអត់ទេអាសនេះពណ៌ក្រហមអាលោកគូយើងធម្មតានោះគឺវាពណ៌ពណ៌រៀងលឿងណាពណ៌រៀងលឿងលឿងបើអាក្រហមនេះអត់ទេណេះវាពណ៌ខ្មៅកដាហើយពណ៌ជុំវិញវានឹងពណ៌ក្រហមវិញបើលោកអាគូយើងធម្មតាពណ៌អាពណ៌រៀងកម្មៅរៀងក្បឿងនោះអាហ្នឹងវ៉នភ្នែកវាពណ៌ពណ៌លឿងញ៉ាពេលបងប្អូនទាំងណេះវាខាងលើក្រហមហមស្អាតហើយជើងវាពណ៌ស្រស់ហ្នឹងញ៉ាលោកមេសាកូននេះទៅកូនរហូតពងរហូតប៉ុន្តែអត់ស្ញាស់ទេនិយាយនឹងញាស់មួយសាទៅពីជន់ពងមកស្អុយចោលលោកអេវាក្រាបចឹងតែវាប្រដាក់នេះក្រាបបើសិនជាវាមេមកចោះរស់ចំណីចឹងទៅអាឈ្មោះឡើងទៅក្រាបឡើងទៅបចុះចំណីកូនទៅនេះទៅវាក្រាបកូនរហូតដល់ពេលកូនធំរៀងមានស្នាមអីតិចហ្នឹងវាអត់សិននៅជាមួយកូននេះគេថាកូនតន់ដោះរោមអីវានៅរហូតវានៅកម្ដៅចេញមួយវាចូលមួយវាទុកកូននៅចោលនេះចឹងវាក្រាបបន្តគ្នាតែមើលកូនគេទៅឡើងរបស់កូនគេទៅផ្សារឡើងមើលនឹងកូនគេហ្នឹងអ
កូនកូននេះកូននេះមកឡងឡងនេះកូនសាឡាកូនណាត់ញ៉ាំទេយ៉ាងកូនមិនសិនញ៉ាំពីងំមួយនេះវាសាឡាមួយមួយហើយវាយ៉ាងញ៉ាំតែមួយតែគេមានញ៉ាំពី3ផងព្រោះពងពីរពង3គេនៅតែញ៉ាំតែមួយពងទី3គឺតែតែបីមេគេនេះគេនេះអរគុណបងប្អូនចំពោះការចូលមើល channel សំឡេងសាសុខខ្មែរអរគុណច្រើនហើយសូមជួយ subscribe ទាំងអស់គ្នាផងអរគុណខ្ញុំមានអ្វីផ្សាយមានសាសអីដូចជាសំឡេងឬរូបភាពដែលខ្ញុំស្គាល់ខ្ញុំរកបានវិញខ្ញុំនឹងសូមឲ្យបងប្អូនស្គាល់ហើយខ្ញុំធ្វើនេះក៏មិនធ្វើជាលក្ខណៈរលួយដែរពីយ៉ាងធ្វើចង់ឲ្យបងប្អូនស្គាល់សត្វស្រុកខ្មែរវាមានប្រភេទវាសិនមិនពួកវាមានច្រើនណាព្រោះតែខ្ញុំក៏ស្គាល់ខ្ញុំសើចពីចាស់ចាស់បុរាណទៅដើរសើចដើរសួរគាត់ហើយពេលខ្លះក៏ខ្ញុំទៅសេក្រាវីរុសក៏មានខោជាងសូមអភ័យទោសមកមើលគោមវិញមានបូលហើយបូលផ្លែតនៅសាបូលនៅគិនគោមវិញបូលហូតប៉ុន្តែពេលយើងនៅមើលអញ្ចឹងវាអត់សូវបូលពណ៌វិសានពណ៌វិសហើយកលានីពណ៌ក្បឿងហើយក៏វាន់ថ្មៅកលាសសស្អាតប៉ុន្តែកូនមាត់អាចបានពណ៌សស្អាតតែពណ៌ក្រមៅទៅពណ៌រៀងឈឹមជ្រូកនឹងក្រមៅក្រមៅមកពណ៌សនេះគឺមេលោកមេThank you.
បានហើយបញ្ចុះតែប៉ុណ្ណឹងអរគុណច្រើនបងប្អូនចំពោះការជួយមើល Channel YouTube សម្ដែងសាស្ត្រស្រុកខ្មែរអរគុណច្រើនជំរាបលា